Bang, mamping kaneng. Bang, pasai nang. Kom na. Lai. Yo tip. Lai. Lai, bang dan thoe ai nang. Kom na. Leng, bang dan. Sai tu kmien pyoy dae. Leng. Ti ni mien ta jeung 2 niak. Leng khom. Bon dae dae sruol tư. Vi mien tae pibak ai. Lệnh cho bằng đan. Lệnh. Lệnh. Lục ông, cho Mr. John, còn miệng đang rừng nít tế. Mr. John, còn mình bàn chập ở rộng rừng nít tế. Bố mà mẹ như ca nghiệp bê. Miệng tại ông tế. Đã đang rừng nụ tràn chiến quạt. Mà giang tiết. Đòi khai cả rừng rào phong. Ông có bằng vai đàn quạt chỉ nhật nhộp. Ôi bài một kịch cả nghĩa chỉ nẹ cả sai. Chỉ ran chỉ rửa bột cùl. Tại tôi chỉ giang mấy. Có nơi tại kịch mình phót bị nè rồi bắt quạt đây. Dừng nâng chọc viên tay mình nè anh. Anh cho thơ ấy. Công nè. Công. Tê. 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 Phương Tê, Tê. Phương. Tê, Tê. Phương. Phương Tê. Lên. Ha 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 ha
តែយើងមកតែក្រោយមកការស្លាប់ដ៏សាហាវនេះអ្នកស្រុកអ្នកភូមិក៏ចាត់ទុកថាខ្មោចអ្នកទាំងពីរនេះជាខ្មោចតៃហោងចាប់តាំងពីពេលនោះមកអ្នកជិតខាងនោះក៏រុះផ្ទះសំបែងមកនៅទីឆ្ងាយនៅសល់តែផ្ទះនាងភូមិម្នាក់នៅមាត់ព្រែកនោះសូម្បីតែអ៊ំទូកកាត់រាយសន្ទូចឬរាយមកក៏គ្មានអ្នកណាម្នាក់ហ៊ានឡើយចំណែកនេះដនដែលសាងអំពើអាក្រក់នោះក៏ធ្វើឲ្យក្តៅក្រហាយដល់ខ្មោចនាងភួងដឹងរឿងអស់ហើយឥឡូវសម្រេចថាទៅមុខឬថយក្រោយបើតាមយោបល់អ៊ំកុំទៅល្អជាងព្រោះមកទល់ពេលនេះគ្មានអ្នកណាម្នាក់ហ៊ានទៅដល់ទីនោះឡើយណូណូពួកយើងមិនថយក្រោយវិញទេអ៊ំព្រោះខំស្កាត់មកពីភ្នំពេញក៏ដោយសារតែរឿងនេះបើអញ្ចឹងតាមតែចិត្តពួកឯងទៅចុះចិត្តដល់ហើយតាមចិត្តច្រើនណាស់បែរណាមកមកយើងអូនោះមានរទេះមានរទេះជីហើយលោកអំលោកអំស្រីមើលទៅជួយខ្មោចនេះកាយលោកអ៊ំពួកខ្ញុំសុំដោយសារទៅភូមិខាងមុខនោះផងអ៊ំចង់បានប្រាក់ប្រមាណចាំខ្ញុំជូនអ៊ំមកក៏មិននាំគ្នាឡើងមកអរគុណអ៊ំតោះជិះឡើងនេះជួយទីមមកហេតោះអញ្ចឹងយ៉ាធ្លាក់ឡើងមកស្រូមកកុយស្រួលតើហឺហឺតោរទេផងប្រយ័ត្នធ្លាក់ងប់
กดยังไม่จบไปเลยเต้ต้จอดเต้จอดเต้ฉับแล้วมีบอยเต้จอบพองท้ายตรัยเต้ยิงจอบพองไงเต้จอบพองหายทั้งวันยังไม่เต้นปุ้ยในที่นี้ช่วยอมจาร์เต้หายคืนนี้เกิดเต้รกจอบใครในจิตจิตนี้มีแต่เนี่ยสระตายยังตายยังมาพวกขยมพองรถเตะในขนมเปรย์เนาะพวกขยมนอนขณีมาดอกจอมขยมมาดอลร้องมาจับเตะได้ใต้มันเคยใต้เลยบ้านจุบยิ้ยใจส่งใจใต้มาดองเตะโยตปราตื้อโยปีกไลน้าโยมาตกไลนึงเป็นตื้อบ้านยิ้ย
ធ្វើអីហ្នឹងគឺមើលណ៎អតែទោះជាយ៉ាងម៉េចក៏យើងត្រូវតែនៅទល់ភ្លឺដែរណាហើយបំណាច់មកដល់ទីនេះទៅហើយទៅខ្លាចអី No problem តោះពួកយើងចូលទៅខាងក្នុងទៅប្រំព្រៀងនឹងគ្នាភីមនាងក៏ប្រាប់ខ្ញុំឲ្យសោះណាថាមីស្ទ័រឆាលីរំលោភនាងដែលអ្នកទាំងពីរស្ថិតក្នុងសភាពបែបនេះនេះបងចង់និយាយពីស្អីសំណងហេតុដែលខ្ញុំបានមកជួបមកបងនោះបើកុំតែខ្ញុំរត់បានទាន់កុំឲ្យស្លាប់នៅក្នុងព្រៃនោះបាត់ទៅហើយស្លាប់រឿងស្អីគឺខ្មៅនឹងណាពីថ្ងៃមកទល់ថ្មនេះភីមយកលេសតែពីរឿងខ្មៅខ្មោចមីស្ទ័រឆាលីខ្មោចតនាហាឬក៏ខ្មោចចិត្តក្បត់យុនភីមនិយាយត្រូវច្រើនស្រុកនេះមានខ្មោចខ្ញុំក៏ជួបដូចគ្នាយុទ្ធកុំចោលប្រកាន់ភីមអីជាងទាំងពីរនាក់គ្មានរឿងអីអញ្ចឹងទេយូរហ្នឹងហ៎ជួបខ្មោចខ្មោចប្រុសមួយខ្មោចស្រីឬមួយក៏ខ្មោចនឹងភីមបងស្ដាប់ហាត់ផានពួកខ្ញុំសិនកំចាត់ទុកសម្ដីខ្លួនឯងថាត្រូវទាំងអស់នោះគេបានប្រាប់បងហើយតែថាស្រុកនេះមានខ្មោចតែបងនៅតែមិនជឿអ្នករំលោភខ្ញុំមិនមែនមីស្ទ័រឆាលីទេគឺជាខ្មោច I'm sorry ដែលអ្នកទាំងពីរឆ្លោះគ្នាដោយសារខ្ញុំមកឈួតស្អីបើជារឿងសហាយស្មន់គ្នាវាត្រូវជាងខ្ញុំមិនជឿមិនជឿថាមានខ្មោចបើមានខ្មោចវាយ៉ាងម៉េចខ្មោចHa ha ha!
ខ្ញុំត្រូវតែកត់ត្រាទុកអើយអឺតែជាខ្មោចហ្នឹងណាគឺខ្មោចគឺខ្មោចយើយយោមកយោ
สาอ้งยังไม่หายพิมพ์พิมพ์
អត់មានឃើញផងនោះនោះនៅកន្លែងនោះភីមអូរវើរវាយហើយភីមអាធន់ឯណាគេមកលងយើងអាធន់គេមិនទាន់ស្លាប់ឯណាច្បាស់ណាស់បងជនបច្ចាអាធន់មែននាំអត់ចេញពីទីនេះតែអត់ខ្លាញ់ណាស
ពួងឈប់សិននេះឈប់សាងបាបកម្មទៀតទៅបើមិនចឹងនាងមិនអាចចាប់ជាតិបានទេតាកញ្ចាស់កុំចេះដឹងរឿងយើងតាកញ្ចាស់ឯងជាអ្នកសន្ធឹកយើងដាក់ទៅក្នុងក្អមចាំងវេទនីយើងក៏ត្រូវជប់ជីវិតតាកញ្ចាស់ឯងដែរយើងមិនចង់សាងបាបជាមួយឯងទេពួងបើឯងមិនព្រមមកចប់ភាពកាយសាហាវកុំខាយនឹងខ្វះខំមេត្តាណា លោកគ្រូ
អ្ហ៎អ្ហ៎